ជំងឺមហារីកវាធ្វើឲ្យយើងមានអាការៈឬមានរោគសញ្ញាដូចតែជំងឺផ្សេងទៀតដែរហូបអត់បានស្រក់គីឡូបែកញើសពេលយប់ចេះតែក្តៅខ្លួនស្ទិញស្ទិញឈឺចាប់នៅក្នុងខ្លួនអញ្ចឹងណាហើយឬក៏ជួនកាលទៅយើងធ្លាក់ឈាមតាមបាតឬធ្លាក់ឈាមតាមមាត់អញ្ចឹងណាទាំងអស់ហ្នឹងគឺថាជំងឺដទៃទៀតក៏មានរោគសញ្ញាអញ្ចឹងដែរប៉ុន្តែក្នុងហ្នឹងក៏មានជំងឺមហារីកមួយនៅក្នុងហ្នឹងដែរបាទអញ្ចឹងបើយើងធ្វើរោគវិនិច្ឆ័យជំងឺមហារីកដោយយកភ័ស្តុតាងតែត្រឹមរោគសញ្ញាឬក៏យើងនិយាយថាអាការៈហ្នឹងយកមកនិយាយយកមកអះអាងថាយើងកើតមហារីកឬអត់នោះគឺថាវាមិនអាចយកមកធ្វើកើតទេព្រោះអីវាច្រឡំមួយជំងឺដទៃទៀតច្រើនណាស់នឹងហើយដោយសារចឹងហើយបានជាកាលណាយើងមានភាពអីមិនប្រក្រតីនៅក្នុងខ្លួនសូមបងប្អូនកុំព្យាយាមទស្សន៍ទាយខ្លួនឯងអីទៅអញ្ជើញទៅជួបគ្រូពេទ្យជំនាញឲ្យគ្រូពេទ្យពិនិត្យវិនិច្ឆ័យឲ្យច្បាស់លាស់ទៅទៅរកឃើញជំងឺណាមួយឲ្យគេធ្វើការព្យាបាលចំទិសដៅបានយើងអាចសង្គ្រោះជីវិតបានកុំព្យាបាលបន្ថយស្មានអី។